ចាសួស្តីបងប្អូនអរគ្នានាងខ្ញុំសូមណែនាំអំពីតែសុខភាព6មុខដែលជាតែកំណប់សុខភាពរបស់យើងទាំងអស់គ្នាហ្នឹងគឺគ្មានជាតិគីមីទេជារបស់ធម្មជាតិចាក្នុងហ្នឹងគឺមាន6មុខគឺមានត្រាក្រហមគេហៅហងចៅហ្នឹងពៅឈាមហើយនេះគឺក្រហមក្រហមហ្នឹងមិនមែនម្ទេសណាបងប្អូនអរគ្នាគឺកៅជីជួយភ្នែកហើយជាមួយលាងឈាមមួយជាមួយនឹងកលៀនរបស់យើង ចាំបន្ទាប់មកទៀតគឺមមរីគឺធ្វើឲ្យជាតិស្កររបស់យើងថេអញ្ចឹងណាហើយបន្ទាប់មកទៀតគឺមានផ្លែមានមានក្រៀមហ្នឹងគឺធ្វើឲ្យអឺខួរក្បាលរបស់យើងស្រឡះល្អចាជាតិស្ករអាចបើដល់ខួរក្បាលបន្ទាប់មកទៀតគឺការស្បែករឿងនៅពេលដែលយើងគេងអត់លក់គឺសួតរបស់យើងក្តៅអញ្ចឹងយើងផឹកអាហ្នឹងទៅធ្វើឲ្យសួតរបស់យើងកាន់តែត្រជាក់ចាបងប្អូនអរគ្នាត្រូវចេះថែរក្សាសុខភាពពេលដែលបងប្អូនអរគ្នាអឺធ្វើការហត់អញ្ចឹងខ្វះជាតិស្ករហើយជាមួយនឹងក្តៅក្នុងបងប្អូនអរគ្នាត្រូវបើជាមួយនឹងតែកំណប់ទាំង6ហើយតែកំណប់ទាំង6ហ្នឹងអាចផឹកមួយថ្ងៃមួយកញ្ចប់ទៅពីរកញ្ចប់តាមបងប្អូនអរគ្នាចំណងចំណូលចិត្តហើយនៅក្នុងហ្នឹងគឺនៅពេលដែលយើងផឹកហើយគឺមានលក្ខភ្លឺភ្នែកស្រឡះហើយអត់ធិញធំអស់កម្លាំងខ្សោយអីទេអញ្ចឹងណាហើយចំពោះអ្នកដែលបងប្អូនធ្វើការហត់វេនយប់ឬក៏មើលទូរស័ព្ទច្រើនអញ្ចឹងអាចផឹកតែហ្នឹងមួយថ្ងៃមួយកញ្ចប់ទៅពីរកញ្ចប់បានអញ្ចឹងតាមចំណងចំណូលចិត្តហើយកុំភ្លេចបងប្អូនអរគ្នាថែសារសុខភាពកុំឲ្យឈឺហើយចាំមកថែសារហើយគឺចំណាយតិចបានផលច្រើនព្រោះអីបើសិនជាយើងធ្វើការអត់បើទេអាចធិញធំអស់កម្លាំងហេវហត់ឈឺច្រើនអញ្ចឹងជាឧបសគ្គការងាររបស់យើងដែរអញ្ចឹងមួយកញ្ចប់ហ្នឹងគឺតម្លៃចែកគ្នាប្រើគឺមួយកញ្ចប់មានមួយកញ្ចប់ធំនេះគឺមាន20កញ្ចប់ទូចក្នុងតម្លៃ5ដុល្លារអញ្ចឹងបងប្អូនអរគ្នាអាចជាវបានអញ្ចឹងណាហើយតាមរយៈនាងខ្ញុំ010 75 22 17កុំក្រែងចិត្តអាច chat មកបានឬក៏អាចតម្លាក់លេខតម្លាក់ទីតាំងក្នុង Facebook Telegram ឬក៏ YouTube នឹងបានចាអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចថែសារសុខភាពផងណាព្រោះយើងជាបង្គោលគ្រួសារมันអាចដួលបានទេអញ្ចឹងត្រូវតែថែសារសុខភាពតាមរយៈធម្មជាតិដែលមិនប៉ះពាល់ដល់សុខភាពយើងមិនមែនជាតិគីមីគឺធម្មជាតិពិតពិតអាចយកទៅឆុងហើយផឹកដើម្បីពងសុខភាពរបស់យើងបានចាអញ្ចឹងអរគុណ bye bye.